បាទសូមគោរពជំរាបសួរប្រិមិត្តជាទីមេត្រីស្ងាត់ស្ងាត់ដួងមនិចសារភាពត្រង់ត្រង់បែបនេះទៅកាន់កំឡោះសង្ហាបុតបែបនេះថាបាទជាការពិតណាស់ដោយតែប្រិមិត្តបានជ្រាបរួចមកហើយពីកញ្ញាដួងមនិចតារាសម្ដែងកំពូលទេពកសលដែលពូកែសម្ដែងអាចបានស្ទើរតែគ្រប់ទម្រង់មិនថាតួកាចកំសត់គឺកញ្ញាអាចសម្ដែងបានយ៉ាងល្អឥតខ្ចោះតែម្ដងដោយឡែកងាកមកមើលកំឡោះសង្ហាអតិចិត្តបុត្រវិញជាតារាចម្រៀងដែលជាពន្លកថ្មីមានថ្មីដៃខ្ពស់ក្នុងការផលិតបទចម្រៀងដែលមិត្តយុវវ័យភាគច្រើនស្គាល់រូបលោកមកជាហោហែតាមរយៈបទចម្រៀង Original Song ដែលលោកបានចេញកន្លងមកយ៉ាងណាមិញទំនាក់ទំនងរវាងថៃអតិចិត្តបុត្រនិងកញ្ញាដួងមនិចជាក់ស្ដែងបានកំពុងតែធ្វើឲ្យមហាជនចាប់អារម្មណ៍ជាខ្លាំងហើយធ្វើឲ្យแฟนជាច្រើនបានធ្វើការចោទសួរផងដែរថាវាជាការពិតឬមួយគ្រាន់តែជាការសម្ដែងសម្រាប់តែពេលថ្មីៗនេះនៅក្នុងបទសម្ភាសន៍មួយជាមួយអ្នកសារព័ត៌មានក្នុងស្រុកមួយមនិចស្រាប់តែនិយាយបែបនេះថាចំពោះខ្ញុំនឹងបុតគឺពួកយើងមានអារម្មណ៍ល្អខ្លាំងនៅពេលដែលនៅជិតគ្នាហើយនៅពេលដែលយើងនៅឆ្ងាយពីគ្នានោះយើងក៏នៅតែមានអារម្មណ៍ល្អជាមួយនឹងគ្នានិងមានអ្វីតែងតែចែករំលែកឲ្យគ្នាទៅវិញទៅមកគួររំលឹកផងដែរថាអ្នកទាំងពីរមានទំនាក់ទំនងស្អិតរមួតជាមួយគ្នាអស់រយៈកាលជាយូរណាស់មកហើយហើយជារឿយៗគេតែងតែសង្កេតឃើញថាពួកគេទាំងពីរដើរបណ្ដើរគ្នាចូលរួមកម្មវិធីតូចធំជាមួយគ្នាជារឿយៗផងដែរបាទលោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះជាព័ត៌មានដែលពាក់ព័ន្ធនឹងកញ្ញាដួងមនិចដែលបានសារភាពត្រង់ត្រង់ទៅកាន់ថៃអតិចិត្តបុត្របាទបាទព័ត៌មាននេះគឺបានបញ្ចប់ទៅហើយបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិមិត្តបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា